con. Thế tràn mẹ ổn. Ổn. Hello. មើលទីនោះតើប៉ាណាហើយត្រីទីនោះមកអរតតៃប៉ាត្រីកចោមកឡើងបែកឡើងបែកឡើងបួនបានចង់ណាចាប់អូនយើងអត់ដៃចាប់ត្រីទឹកច្រើនទេហ្នឹងណាណូអូរត់បាត់អត់នេះច្រើនយ៉ាងបានយកអត់ធំណាមិនចោះដែរឡើងហើយកំភៃចាំអត់ចាប់ទីចាប់គ្នានឹងចាំឡើងហើយអត់បានវីដេអូវ៉ាវ